ផែនទីឯកតោភាគីរបស់ថៃបង្ហាញអំពីការកាន់កាប់របស់ថៃចូលទឹកដីកម្ពុជានៅភូមិព្រៃច័ន្ទយោងតាមផែនទីរូបភាពផ្កាយរណបដែលមានបន្ទាត់ព្រំដែនគូសជាឯកតោភាគីនិងផ្សព្វផ្សាយដោយកងទ័ពថៃបង្ហាញថាក្រៅពីតំបន់ចំនួននោះផ្នែកខ្លះនៃទឹកដីកម្ពុជាក្នុងភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅគឺមួយផ្នែកកំពុងត្រូវបានពលរដ្ឋថៃកាន់កាប់និងប្រើប្រាស់យ៉ាងណាក៏ដោយអាជ្ញាធរកម្ពុជាបានបញ្ជាក់ជាថ្មីពីការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការដោះស្រាយបញ្ហាព្រំដែនក្នុងខេត្តបន្ទាយមានជ័យដោយសន្តិវិធីជាមួយប្រទេសថៃដោយគូបញ្ជាក់ជាថ្មីទៀតអំពីការប្រកាន់ខ្ជាប់នៅយន្តការដោះស្រាយបញ្ហាតាមរយៈកិច្ចប្រជុំគណៈកម្មការចម្រុះ JBC ផ្ទុយទៅវិញកងទ័ពថៃនិងរដ្ឋបាលខេត្តស្រះកែវបានប្រើប្រាស់ផែនទីឯកតោភាគីជាមួយរូបភាពផ្កាយរណបដើម្បីទាមទារទឹកដីក្នុងតំបន់ចំនួនទង្វើទាំងនេះរួមមានការដំឡើងរបងលួសបន្លាការដាក់កង់ឡាននិងការគំរាមបណ្ដេញពលរដ្ឋកម្ពុជាចេញដោយបង្ខំពីភូមិព្រៃច័ន្ទនិងភូមិជោគជ័យដែលទង្វើទាំងនេះជាការរំលោភលើអធិបតេយ្យភាពរបស់កម្ពុជាខ្លឹមសារនៃសេចក្តីបំភ្លឺមួយរបស់ក្រសួងការពារជាតិកម្ពុជាលើករណីព្រៃច័ន្ទឧត្តមសេនីយ៍តូឆេងខុននាយករងនាយកដ្ឋានភូមិសាស្ត្រក្រសួងការពារជាតិបានពន្យល់ថាបើទោះបីជាគេផ្អែកលើខ្សែបន្ទាត់ព្រំដែនមិនផ្លូវការដែលបានគូសដោយឯកតោភាគីលើផែនទីរូបភាពផ្កាយរណបរបស់ថៃចន្លោះបង្គោលព្រំដែនលេខ42-43ក៏ដោយតែនៅក្នុងភូមិសាស្ត្រជាក់ស្ដែងក្នុងមូលដ្ឋានបង្ហាញឲ្យឃើញការពិតការស៊ើបអង្កេតជាក់ស្ដែងនៅនឹងកន្លែងបង្ហាញយ៉ាងច្បាស់ថាមានការកាន់កាប់និងការប្រើប្រាស់ទឹកដីកម្ពុជាពិតប្រាកដដោយពលរដ្ឋថៃលោកក៏បានកត់សម្គាល់ថាអាជ្ញាធរថៃកំពុងអនុវត្តស្តង់ដារ2ក្នុងបញ្ហានេះលោកបានថ្លែងថាជាមួយគ្នានេះខ្ញុំគួរសង្កត់ធ្ងន់ថាកន្លងមកយោធាថៃនិងអាជ្ញាធរខេត្តថៃបានជ្រើសរើសយកការប្រើប្រាស់ផែនទីឯកតោភាគីដើម្បីធ្វើការទាមទារដោយបង្ហាញតែកន្លែងដែលពួកគេចោទថាពលរដ្ឋខ្មែរទន្ទ្រានចូលទឹកដីថៃខណៈដែលពុំបានបង្ហាញពីទីតាំងដែលពលរដ្ឋនិងទាហានថៃបានរំលោភចូលទឹកដីកម្ពុជាសោះឡើយ។